Khong nem chia ka bay ma cha sinh sinh kai. Tu bay ya na ko som pram phya dal bong phuon tu chet khmai yeung ning yu chun yu ban tri ni net da ni ko som rum lek man chol do phnai ni yu bai do phnai sai ti ban ta rum lek doi trong trong tham yeung trut ta salang atha sanyen chet robos yeung tu bay ta dal ti na ka doi nei ta kit tha che khmai palang chet bo yeung neu neu hai ແລະໃນນັ້ນກົບຕື້ຕີຕຳບົນຕະຮູບຮູບແນ່ສະຫຼັ່ງຄັນນີ້ສາມຄີຄືເປັນນາໄດ້ຍັງຮູບຄືກຳລັງຈະທົ່ງຫນ່ວຍໃຫ້ກະເພຂ້ອຍຄືປະເທດຍັງຮູບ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 ຮ
khiêm vùng vây không ăn tờ bọt ni đôn ta muốn trông nuôn vay bên trẻ bị thiên vân chỉ vượt nước không pro buôn khiêm bên trên sầm lên tu khiêm nơi khmer anh cả mình tuôn tay khiêm vô là vây đầy chư chắc robot đầy trời kề chuôn mình ăn nuôi nhà đòi rơi bầm rạ nơi tang pi mơ khơi chẳng chả ăn nơi cha bầm phong nơi kề bóng cát ao miên pro lạnh phù sa kề chào chỉ mang vô pro hạ chỉ vượt có vận tay ai vượt bị kia sợ tay chỉ chiêm dơ tay chỉ khmer nhưng miên sầm nuôn nơi góc nông khua khiêm ni miên trong ngõ ta hay đã vây cái dốc chỉ vượt nơi biệt tên năng sầm nọ rừng mùi nơi chiêm vẫn đang xa đầy bẹ trong công chát xa mùi nơi tranh kỳ bị phục lỗ đói sầm ngắt lòng ba yên bàn chỉ có gan chân mò hai cũng cho ជីវិតជាទិសកោរស់បំរើតែពួកជាវាញុំនឹកស្ដាយប្រទេសជាធ្លាក់ទៅក្នុងជ្រោះវេទនារងចាំតែថ្ងៃដែលមានព្រះមកសង្គ្រោះឲ្យបេះដូងខ្ញុំលោកវោះតើបាត់បង់ប៉ុន្មានទៀតអត់ទឹកកសោវិញ្ញាណនៅខណ្ឌបព្វបុរសស្នេហាជាតិអ្នកឃ្លាតទៅសែនឆ្ងាយខ្ញុំចង់ចាំអ្នកជានិច្ចប្រវត្តិសាស្ត្រមិនណាយនឹងកាយខ្ញុំមិនណាយនឹងបំភ្លេចអ្វីដែលជួបប្រទះគឺសុទ្ធតែជាការពិតរឿងរ៉ាវជីវិតនៃការតស៊ូមិនណាយនិយាយដោយប្រឌិតទោះជាពេលនេះជាមានសេចក្តីសុខនៅវាយប្រទេសទី3តែកុំភ្លេចយើងមកពីណាហើយពីមុនយើងធ្លាប់ជាស្អីកំណើតនឹងទីកន្លែងរបស់អ្នកហើយនឹងខ្ញុំពួកយើងជាខ្មែរដូចតែគ្នាមានសាច់នឹងឈាមតែមួយដងបើអ្នកមិនខ្វល់មិនណើពើច្បាស់ជាឈឺគ្រប់សន្តានអ្នកបាត់បង់នៅមាតុភូមិដោយបាត់បង់គេហថាមិនអើលំបាកយើងបានឆ្លងកាន់ច្រើនមកហើយគុំឈរតស៊ូប្រងជីវិតយើងមិនតចប់ឡើយសិនជាអាចខំប្រឹងដើម្បីថ្ងៃស្អាតជុំយំជុំស្រែកជុំហោទៅភ្នែកទៀតណាបំភ្លេងគុំនេះទីនៃជីវិតខ្ញុំសេចក្ដីនៅក្នុងចិត្តវិភាពីគំនិតខ្ញុំគិតទៅជាលំអិតខ្វល់ខ្វាយពីដំណើរដែលខ្ញុំកំពុងតែដើរតែមានក្តីស្រមៃចង់បានជីវិតមួយដ៏ប្រសើររស់ដោយសន្តិភាពនៅក្នុងសង្គមដែលគេទទួលស្គាល់ហើយនៅទីកន្លែងដែលគ្មានអ្នកណាម្នាក់នឹងហ៊ានពណ៌ខ្ញុំមានសង្ឃឹមថាក្តីស្រមៃនឹងក្លាយជាការពិតដឹកដៃជនជាតិខ្ញុំចេញពីងងឹតសំដៅទៅព្រះអាទិត្យនៃជីវិតដែលមានពន្លឺជប់ឲ្យគេវិនិច្ឆ័យថាសាសខ្មែរយើងមានជំងឺពង្រឹងនៅស្មារតីដ៏រឹងបឹងមួយនេះគឺតើពួកយើងជាអ្នកណាស្រែកឲ្យខ្លាំងនឹងឲ្យគេឮបើអ្នកជាទុកចិត្តខ្ញុំណាមិនសំឡាញ់ក្រោកឈរជាមួយនឹងខ្ញុំពួកយើងតស៊ូមិនចុះចាញ់ងើបក្បាលពើងក្នុងទៅលើវិថីជីវិតមួយនេះបើភ្នែកឲ្យផ្ទៀងទៅជាប្រពេលវេលាកាន់តែគៀមិនអើយលំបាកយើងបានឆ្លងកាន់ច្រើនមកហើយគុំឈរបងភ្លេចបាន